ចាថ្ងៃនេះគឺធ្វើការបង្ហាញជាមួយនឹងបុកល្ហុង7ខ្ចីចា7ខែនេះរៀងធំធំដល់ហង ចា 7ចង់ប៉ិនរបស់ថ្ងៃហ្នឹងចានេះគឺបុកល្ហុង7ខ្ចីជាបុកល្ហុងរបស់ខ្មែរយើងតែម្ដងមែនទេតា ចា ចា ចាបងមនុស្ស ធ្វើការដាក់ជាមួយនឹងប្រទេស ចាអូយមក តែគឺថាយើងបុកចាប់យ៉ាប់ចឹងហ្មងទៅបុកវាយូរពេក អូទាំងអស់មែន អត់អស់ហ្មង អូអត់ទេកុំមែន អឺខ្ញុំថ្ងៃទី អូអត់ទេ ហើយគេថាបុកល្ហុងក៏តែហល់ហល់ហើយមិនឆ្ងាញ់ហី ចាឆ្ងាញ់តនេះហើយអូ ដាក់ថែមហីទៅតល់ ទៅខ្ញុំមិនហូបផង អត់ហូប អូយ អត់តមកធ្វើការដាក់ជាមួយនឹងប្រហុកប្រហុកប្រហុកឆៅយ៉ា ប្រហុកសាច់ ចាប្រហុកឆៅហ្នឹងប្រហុកឆៅ ចាមកបកចូល គឺថាគ្រឿងតតែដិតដិតចឹងមិនឆ្ងាញ់ចា អូចានេះស្ករត្នោតរបស់យើងស្ករត្នោតរបស់ខ្មែរ ចាប្រហុករបស់ខ្មែរស្កររបស់ខ្មែរដែរចា ចូលចឹងមកអូយមើលនេះ ឡង អូយ ចានេះទៅបាក់បិទមុខបានអត់តមកទៅដាក់មួយតាមស្រែហ្នឹងតែគេ ឈ្ងុយ ចាតាមស្រែបើចឹងគឺថាខែហ្នឹងខ្លាញ់ខ្លាញ់ដល់អ្នកដាក់ចូល ចាចាចូលមក ចា ហើយលុកទៅមក បាច់បុកក៏បានដែរគ្រឿងហ្នឹងគាត់តែច្បល់ នងចានឹងកោបកវឹកមក អើដាក់តែឆ្អើទៀតមកមកបើសិនរបស់យើងស៊ីខ្លួនឯងទៅដាក់ណានេះមើលចាញៀវឃើញហើយចង់កំងតាមចាគិតលុយយ៉ាប់បនក ដល់គេណានេះបុកបុកខ្លួនឯងដល់គេហើយតែឆ្អើយើងប្រើត្រីកេះលេខ1ចាអត់មានប្រើត្រីអាយ៉ៃអាយ៉ាលកសៃអត់មាន តែម្ដងចា ចាមានចាបាទទៅទៅមកមក ចា មកប៉ាវចឹងហ្មង ហើយដាក់តកួនមក ដៃដាក់មក អើដាក់ហុងទៀតមកថ្ងៃសិតសាច់ អូយទុងនេះ ចំណងខ្លាំងមែនទែនអ្នកនរគ្នា ប្រាប់ហើយណាមិនមកទេអាយ៉ាស់ក្បាលមកប៉ុណ្ណឹងមិនមកទេ ធ្វើការអត់ដាក់ថាសមករហូតដល់យើងបុកដាក់ចានគេដាក់ថាសចាដោយសារច្រើនជ្រុលចា ចា ចាសាច់សល់ក៏មកទុកលក់ដល់ស្អែកហើយបុកស៊ីខ្លួនឯងអស់មើលចាដាក់មក គួរយល់ទេចាមកថានឹងពេញបឹប ចាហើយអ្នកនរគ្នាឃើញថាគ្មានចង់ញ៉ាំអីកុំភ្លេចគាត់ឥឡូវមាន promotion ក្នុង app វ៉ាវដល់50%ចារហូតដល់ថ្ងៃទី16កាហ្វេ Corner ក៏មាន promotion ដែរ ចា ចាដាក់ណានៃមើលអូយអ្នកនរគ្នាឡើងទុំហ្មង ទុងហ្មង ចា អានេះមកពូជហ្មងនេះចាអូអានេះបានមានចាក់ជាអី ថ្ងៃទៅហៅអ្នកជិតខាងយើងមក OK OK អ្នកជិតខាងយើង ទឹកខាង ចាដាក់គាត់មកជួគាត់ញ៉ាំបុកហុងទាំងអស់គ្នាចាឥឡូវយើងដាក់សាល់ម៉ុនជួកាន់តែតំណងជាងមុនចាសាល់ម៉ុនយើងច្បល់ជាមួយនឹងអាគ្រឿងទឹកប្រហុករបស់យើងហ្នឹងអូយជាតិណាស់អូយណែអូយនិយាយមែន មកវិញមកចានមកខាងមិនទៅ អូយអស់តោះហើយ អត់ទៅហើយហើយឲ្យខាងគេនឹងបាត់ផ្លូវតិចមក ចាតាមពិតមិនមែនហូរហៀទេប្រហែលនេះចាតែសាច់សល់ ចាអឺ ចាធម្មតាសាច់សល់យើងទុកលក់ដល់ស្អែកកើតគឺយកមកទុកស៊ីខ្លួនឯងចឹងតែម្ដងនេះតំណងខ្លាំងមែនទែនជាមួយនឹងបុកល្ហុង7ខ្ចីត្រីឆ្អើ ជាមួយនឹងក្តាមស្រែ ស្រែឲ្យថែមសាល់ម៉ុនចឹងអ្នកចង់ញ៉ាំគ្រឿងបុកដែលឆ្ងាញ់កុំភ្លេច Hal Corner ឲ្យបញ្ជាក់ promotion វ៉ាវណា discount 50%គឺនៅតែបន្តរហូតដល់ថ្ងៃទី16ចាកាហ្វេ Corner ក៏មាន promotion ដែរគ្រប់សាខាចា